យោងតាមក្រសួងការពារជាតិកម្ពុជាប្រទេសថៃបានបង្កើនប្រតិបត្តិការយោធារបស់ខ្លួននៅថ្ងៃទី10ខែធ្នូឆ្នាំ2025ដោយបញ្ជូនយន្តហោះចម្បាំង F-16 ចូលទៅភូមិជោគជ័យក្នុងខេត្តបន្ទាយមានជ័យដំណើរគ្នានោះយោធាថៃបានបង្កើនកម្លាំងទ័ពចល័តរថក្រោះចូលទៅក្នុងស្រុកសំពៅលូននិងផ្លោងចូលស្រុកភ្នំព្រឹកខេត្តបាត់ដំបងយោធាថៃនៅថ្ងៃទី10ខែធ្នូបានទទួលស្គាល់ថាកងទ័ពអាកាសរបស់ខ្លួនពិតជាបានដាក់ពង្រាយយន្តហោះចម្បាំង F-16 ច្រើនគ្រឿងដើម្បីវាយប្រហារគោលដៅយោធាកម្ពុជាដែលស្ថិតនៅតាមបណ្ដោយព្រំដែនទល់មុខនឹងភូមិជោគជ័យពិតប្រាកដមែនក្រសួងការពារជាតិកម្ពុជាបានរាយការណ៍ថានៅម៉ោង9:45នាទីព្រឹកថ្ងៃទី10ខែធ្នូយន្តហោះចម្បាំងថៃហោះពីលើឃុំអូបីជាន់និងក្រុងប៉ោយប៉ែតបន្ទាប់មកហោះក្រវ៉ែលនៅតំបន់ស្ទឹងបុតមុនទម្លាក់គ្រាប់បែកពីរគ្រាប់នៅលើភូមិស្លក្រាមក្នុងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យនៅរសៀលថ្ងៃដដែលថៃបានបាញ់ផ្សែងពុលទៅលើអ្នកស្រុកនៅក្នុងឃុំអូបីជាន់ប្រតិបត្តិការលើកដីគោកក៏ក្តៅកគុកដូចគ្នានៅម៉ោង11:15នាទីព្រឹកថ្ងៃពុធដដែលយោធាថៃបានបាញ់គ្រាប់ផ្លោងពីរគ្រាប់ចូលទៅក្នុងឃុំចាក់ក្រីស្រុកភ្នំព្រឹកមុនចល័តរថក្រោះចូលទៅក្នុងឃុំតាស្ដានៃស្រុកសំពៅលូនខេត្តបាត់ដំបងហួសទៅដល់ខេត្តពោធិ៍សាត់ការបាញ់ផ្លោងបានចាប់ផ្ដើមនៅព្រឹកម៉ោង9ថៃបានបាញ់ផ្លោងចូលមួយគ្រាប់ចំភូមិសាស្ត្រជ័យជំនះនៃឃុំថ្មដាតមកបានបាញ់កាំភ្លើង DK ចំនួន2គ្រាប់និងប្រើប្រាស់ដ្រូនទម្លាក់គ្រាប់បែកនៅក្នុងភូមិសាស្ត្រដដែលការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាក៏បានបន្តនៅខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យផងដែរក្រសួងការពារជាតិបានឲ្យដឹងថានៅម៉ោង8:55នាទីព្រឹកថ្ងៃទី10ខែធ្នូកងកម្លាំងថៃបានវាយប្រហារទ្រង់ទ្រាយធំនៅក្នុងតំបន់បូស្បូវជាំតែមុនយន្តហោះចម្បាំងទម្លាក់គ្រាប់បែកជាច្រើនគ្រឿងហោះចូលទៅគ្រប់គោលដៅចាប់ពីមុំ3អានសេះភ្នំខ្មោចប្រាសាទព្រះវិហារកងកម្លាំងថ្មើរជើងថៃបានចូលទៅដល់ច្រកវាលឥន្ទ្រីចំការជែកនៅម៉ោង7:10ព្រឹកក្រសួងការពារជាតិកម្ពុជាអំពាវនាវឲ្យភាគីថៃងាកទៅគោរពបទច្បាប់និងកិច្ចព្រមព្រៀងសន្តិភាពដើម្បីបញ្ឈប់អរិភាពប៉ុន្តែនាយករដ្ឋមន្ត្រីថៃលោកអនុទិនឆានវិរៈគុលប្រកាសបិទផ្លូវចរចាខ្ញុំរស់សុធាពី News Today NTTV។